លោកប្រវិតនិយាយថាប្រទេសថៃឥឡូវនេះស្រវឹងសង្គ្រាមខ្លាំងណាស់កម្មហុចផលពិតបន្ទាប់ពីបំផ្លាញនៅរូបបដិមារបស់កម្ពុជានៅតំបន់អានសេះខេត្តព្រះវិហារប្រទេសនេះបានចេញមុខក្នុងការថ្កោលទោសនៅទង្វើឈ្លានពានវាយកំទេចនៅរូបបដិមាហិណ្ឌូជាការមិនគោរពនិងប៉ះពាល់សតិអារម្មណ៍របស់អ្នកប្រតិបត្តិដើរតាមសាសនានៅក្នុងពិភពលោកទាំងមូលឥឡូវនេះកំពុងក្លាយជាប្រធានបទដ៏ក្តៅគគុកនិងឆ្លេឆ្លាពេញទីក្រុងបង្កកខណៈដែលប្រទេសនេះចេញមុខថ្កោលទោសថៃធ្វើឲ្យក្រសួងការបរទេសថៃចេញសេចក្តីបំភ្លឺបន្ទាន់មួយភ្លាមជាមួយនឹងរាជរដ្ឋាភិបាលឥណ្ឌាថារូបបដិមានេះមិនមែនជាតំបន់សាសនាឬក៏ប្រាសាទដែលបានចុះបញ្ជីជាផ្លូវការនោះទេប៉ុន្តែផ្ទុយទៅវិញជាបំណែកនៃការតុបតែងដែលត្រូវបានដំឡើងនៅក្នុងតំបន់ព្រំដែនរសើបហើយប្រតិបត្តិការនេះត្រូវបានអនុវត្តទាំងស្រុងជាផ្នែកមួយនៃរដ្ឋបាលតំបន់និងការគ្រប់គ្រងសន្តិសុខវាមិនពាក់ព័ន្ធនឹងសាសនានោះទេនេះបើយោងទៅតាមការចេញផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកថៃនៅក្នុងថ្ងៃទី25ខែធ្នូនេះដោយឡែកលោកប្រវិតដែលជាអ្នកកាសែតជើងចាស់ថៃបានសរសេររិះគន់ប្រទេសថៃមិនសំចៃមាត់ថាប្រទេសថៃឥឡូវនេះកំពុងស្រវឹងសង្គ្រាមខ្លាំងណាស់បង្កឲ្យមានការខកចិត្តពីប្រទេសភាគីទី3ដែលមិនជាប់ពាក់ព័ន្ធនៅក្នុងចំនួនថៃកម្ពុជាអ្នកគ្រប់គ្រងសង្គ្រាមដែលការពារសកម្មភាពអាម៉ាស់នៃការរុះរើរូបសំណាកព្រះហិណ្ឌូដ៏ធំមួយនៅក្នុងតំបន់អានសេះដែលថៃអះអាងថាកម្ពុជាបានឈ្លានពានធ្វើឲ្យមានការថ្កោលទោសជាសាធារណៈអំពីទង្វើយោធារបស់ថៃដោយហៅថាជាទង្វើមិនគោរពដែលធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍របស់អ្នកដើរតាមជុំវិញពិភពលោកប៉ុន្តែនាយករដ្ឋមន្ត្រីថៃលោកអនុទិនបានចេញមុខការពារចំពោះការបំផ្លិចបំផ្លាញនៅរូបសំណាកអាទិទេពហិណ្ឌូនេះទៅវិញដែលបណ្ដាលឲ្យមានការរិះគន់ពីបណ្ដាក្រសួងការបរទេសឥណ្ឌាបន្ទាប់ពីលោកអនុទិនបាននិយាយថារូបសំណាកដែលត្រូវបានបំផ្លាញមិនអាចប្រៀបធៀបជាមួយនឹងអវយវៈរបស់ទាហានថៃដែលបានបាត់បង់នោះទេហើយក៏មិនអាចប្រៀបធៀបជាមួយនឹងទង្វើនៃការប្រមាថបានដែរនឹងត្រូវបានចាត់ទុកថាជាការមិនគោរពឬក៏ការប្រមាថដែលនេះមិនមែនជាអ្វីដែលខ្ញុំចង់ប្រៀបធៀបនោះទេលោកប្រវិតបានធ្វើការលើកឡើងថានេះគឺជាអំណះអំណាងមិនពិតវាហាក់ដូចជានាយករដ្ឋមន្ត្រីអនុទិនស្រវឹងនឹងសង្គ្រាមដែរពីព្រោះមិនមានការចាំបាច់អ្វីសម្រាប់ទាហានថៃក្នុងការបំផ្លាញនៅរូបសំណាកអាទិទេពហិណ្ឌូយៈដែលខ្មែរបានធ្វើការសាងសង់បែបនេះនោះទេរហូតដល់ចំណុចដែលរដ្ឋាភិបាលឥណ្ឌាបានចេញមុខក្នុងការរិះគន់ថាជាការបង្ហាញពីការមិនគោរពចំពោះសាសនាលោកប្រវិតបានបន្តថាវាមិនចាំបាច់តល់ទេសោះគ្រាន់តែរងចាំរហូតដល់ការប្រយុទ្ធចប់បន្ទាប់មកក៏អញ្ជើញពួកព្រាហ្មណ៍មកធ្វើពិធីដើម្បីផ្លាស់ប្ដូរទីតាំងឬក៏ប្រកល់មកឲ្យកម្ពុជាវិញគឺចប់រឿងមិនមានអ្វីតាក់ទងនឹងការបាត់ដៃបាត់ជើងរបស់ទាហានថៃតល់ទេសោះ